បាទសូមស្វាគមន៍បាទប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះយើងចូលមេរៀនយើងបន្តទៀតតកតងជាមួយនឹងបាទ Google Doc បាទថ្ងៃនេះខ្ញុំចង់បង្ហាញដល់អ្នកនរគ្នាអំពីinsert menu ដដែលបាទ insert menu នឹងដដែលក៏ប៉ុន្តែយើងចង់និយាយអំពីបាទ header and footer មួយទៀត page number បាទ header និង footer នេះមានន័យថាយើងដាក់ចំណងជើង header ដាក់ចំណងជើង footer ចំណែក page setup នេះយើងដាក់ទំព័រ auto ហ្នឹងហើយយើងដាក់ទំព័រ auto អូខេឥឡូវយើងចាប់ផ្ដើមតោះបាទអញ្ចឹង insert បាទតមកយើងមកដល់ឡើយនេះមកគឺនៃ header និង footer បាទចុចលើវាមកយើងចង់ដាក់ header យើងចុចលើ header បាទយើងចង់តមកយើងវាយមកវាយគេអានឹងមានអីគេដាក់ថាមានការសំដែងនេះសិនការសំដែងពាក្យថា header ហ្នឹងមានថាកំណត់សម្គាល់នៅអត្ថបទរបស់យើងនៅខាងលើបាទនៅខាងលើនៅក្បាលលើបាទអញ្ចឹងបន្តមកយើងដាក់អីទៀតបាទយើងចុចមកគឺឃើញចឹងហើយឃើញទេបន្តមកយើងដាក់ footer ចូលមកយើងចុច footer ឃើញទេអញ្ចឹងដាក់អីគេដាក់លេខទូរស័ព្ទដាក់អីចឹងទៅឥឡូវខ្ញុំដាក់លេខទូរស័ព្ទ tel បាទគឺ093 92 53អូខេ50ហ្នឹងហើយចុចខាងមួយមកចប់ឃើញទេនេះអញ្ចឹងយើងបាន header and footer ណាយើងបាន header and footer អូខេបើយើងចង់កែយើងធ្វើម៉េចយើងចូល insert បាទយើងចូល insert ហើយទៅ line header and footer នឹងដែរមកនេះបាទនេះ header យើងចង់កែយើងចង់ដាក់ពណ៌ដាក់ color អីសាចិត្តយើងនេះចង់ដាក់ពណ៌បាទយើងចង់ដាក់ color ដាក់ date ដាក់ underscore អញ្ចឹងទៅដាក់បន្ទាត់ក្រុមយើងគឺតាមដំណើររបស់យើងមកអានេះក៏ដូចគ្នាដែរយើងចូល footer មកហ្នឹងហើយចុចក្រោយយើងចូល footer ទៅកែ footer ទៅសាច់ចិត្តយើងអូខេដូចគឺអត់មានអីទេចំពោះ header and footer ឥឡូវយើងចូលដល់ចំណុចមួយទៀតគឺបាទដាក់ទៅលើ page number ហ្នឹងនេះ page number អញ្ចឹង page number យើងមាន auto បាទ auto លេខឬក៏យើងមក option ក៏បានដែរបាទ auto លេខគឺយើងសាក់ចុចមួយមកយើង auto លេខមកអញ្ចឹងគឺវាចេញចេះឃើញទេយើងចុចមកគឺនេះ page ទី1នេះ page ទី2ឃើញទេ page ទី1 page ទី2ឬក៏យើងអត់ស្រឡាញ់យើងអាចដូរមកយើងអាចដូរទៅលើ page នឹងមកយើងអាចដាក់ more option ហ្នឹងហើយ header and footer បាទអញ្ចឹងដាក់ header position and footer start ពីម៉ា start ពី2 start ពី3អញ្ចឹងទៅសាច់ចិត្តយើង apply យកក៏បានដែរណាហ្នឹងហើយអូខេ header and footer ដូចជាមានតែប៉ុណ្្នឹងទេថ្ងៃនេះអត់មានច្រើនទេខ្ញុំចង់បង្ហាញអំពី header and footer ហើយនិង page number ហ្នឹងហើយមានចម្ងល់ហើយអ្នកនរគ្នាអាច comment មកខាងក្រោមដើម្បីខ្ញុំធ្វើការបកស្រាយឡើងវិញអានេះរាប់ page count មានថា page count ណាយើងតើក្នុងអត្ថបទហ្នឹងមានប្រហែល page យើងចុចវាមកគឺវារាប់ហើយមានប្រហែល page យើងនៅពី page អញ្ចឹងពី page វាចេញពី page ឃើញទេបាទពី page ចេញពី page នេះចេញតម្លៃពី page ឃើញទេហ្នឹងហើយអូខេអរគុណច្រើនសម្រាប់វីដេអូមួយនេះហើយជួយ share ជួយ subscribe ផងហ្នឹងហើយអរគុណច្រើនជួបគ្នានៅ clip វីដេអូថ្មី